ការប្រជុំគណៈកម្មការព្រំដែនពីម្សិលមិញថ្ងៃទី14ថ្ងៃទី15ពីរថ្ងៃហ្នឹងគឺគ្មានបានការអីទេគ្មានបានប្រយោជន៍ទេបានថាគ្មានបានការយើងគូគាត់សម្គាល់បើសិនជាប្រជុំទៅវាមានប្រយោជន៍គេធ្វើសេចក្តីថ្លែងការណ៍រួមដើម្បីប្រាប់ណាដល់ខាងសារព័ត៌មានណានឹងឲ្យបងប្អូនទាំងអស់ដឹងតែនេះអត់ទេគាត់ប្រជុំហើយណានាំគ្នាទៅផ្ទះវិញទៅស្រុកវិញទៅអាហ្នឹងគឺវាអញ្ចឹងដោយសារយើងមុននឹងប្រជុំយើងបកលអំណាចទៅឲ្យយោធាធ្វើភ្លៀងធ្វើកណានៅតាមព្រំដែនមេតបថៃហ្នឹងបញ្ចេញវិចារមកអំពើហិង្សាដោយសម្ដីថាប្រាសាទតំបន់ធំប្រាសាទតំបន់តូចប្រាសាទតាក្របីបំបីហ្នឹងជារបស់គេដូច្នេះបើខ្មែរចង់បានត្រូវតែវាយគ្នាច្បាំងគ្នាទៅដល់ណាឈ្នះនឹងនយោបាយនិយាយអំពើព្រៃផ្សៃអញ្ចឹងវិញហើយសួរថាតើឲ្យខ្មែរអត់ធ្មត់មិនទេតែប៉ុណ្្នឹងទេគឺបិទព្រំដែនបងប្អូនដឹងហើយចលាចលព្រំដែននឹងបិទដោយឯកតោភាគីមិនបានមកជម្រាបជូនខ្មែរមុនផងចង់បិទចង់បើកកាត់អានេះអ៊ីនធឺណិតទៅទៀតនៅដល់អញ្ចឹងធ្វើឲ្យច្បល់អាហ្នឹងគឺថៃវាធ្វើតាមអំពើចិត្តរបស់លែងមេតបណាអញ្ចឹងតើខ្វះការអត់ធ្មត់ណាយើងអត់ធ្មត់វាដល់កំពូលហើយបើអញ្ចឹងមានតែយើងយកសំណុំរឿងហ្នឹងទៅឲ្យតុលាការអន្តរជាតិ ICJ ដើម្បីជាធ្វើអាជ្ញាកណ្ដាលបើសិនជាខ្មែរឈ្នះគឺរបស់ខ្មែរយកទៅបើថាថៃឈ្នះបើថាតឡាការកាត់ឲ្យថៃឈ្នះក៏ថាយកប៉ុន្តែខ្ញុំមិនជឿថា 100% មិនមែនរបស់ថៃទេគឺរបស់ខ្មែរបើអញ្ចឹងតឡាការយុតិធធគេដឹងថានេះជារបស់ណាហើយជារបស់ខ្មែរបើរបស់ខ្មែរកាត់ឲ្យខ្មែរឈ្នះហើយអញ្ចឹងណាក៏អញ្ចឹងធម្មតាយើងមុនប្រជុំចរចាគ្នាយើងទៅប្រាសិលធគុណធសុជីវធចំពោះគ្នាទៅវិញទៅមកដើម្បីឲ្យចិត្តត្រជាក់នេះមិនទេអាដេញថាជន់ជើងចាប់ដៃលើជន់ជើងក្រោមអញ្ចឹងគេមិនព្រមអញ្ចឹងបើយើងធ្វើរបៀបអញ្ចឹងដល់អញ្ចឹងខ្វះការអត់ធ្មត់ណាយើងមិនមែនខ្វះការអត់ធ្មត់វាអស់ពីការអត់ធ្មត់ទៅហើយបើអញ្ចឹងត្រូវតែដាក់បណ្ដឹងទៅតុលាការអាជ្ញាកណ្ដាល ICJ ណាតែប៉ុណ្្នឹងបាទមានអីទៀតតែប៉ុណ្្នឹងបាទអរគុណ